ពូប្រចាំបីនៃព្រះត្រៃរាល់ក្រាបនមស្ការថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរកំណាសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយកយករងព្រះទីជាគណៈព្រះត្រៃសង្ឃគ្រប់គ្រប់ព្រះអង្គទីទីគ្រប់ស្ការៈជាពិសេសក្រាបនមស្ការថ្វាយបង្គំចំពោះព្រះរាជាគណៈគ្រប់គ្រប់ព្រះអង្គដែលមានព្រះវត្តមានក្នុងវេលាកាលនេះចម្រើនពរពុកលោកទៀងអាដាមព្រមទាំងសមាជិកសមាជិកាកកបាទក្រុមកម្ពុជាក៏ដូចជាសមាជិកសមាជិកាសាខាកកបាទក្រុមកម្ពុជាប្រចាំខេត្តកំពង់ឆ្នាំងជាទីរាប់អានក្នុងព្រះរាជវរឱកាសព្រះរាជពិធីបុណ្យចម្រើនព្រះជន្មថ្វាយចំពោះសម្តេចព្រះមហាក្សត្រីសម្តេចព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក្នុងវេលាឱកាសនេះកម្មវិធីនេះជាកម្មវិធីរបស់សាខាកកបាទក្រហមខេត្តកំពង់ឆ្នាំងក្រោមអធិបតីភាពអាដាមសុនសវណ្ណរិទ្ធដែលជាប្រធានគណៈកម្មាធិការសាខាកកបាទក្រហមប្រចាំខេត្តកំពង់ឆ្នាំងនឹងមានការចូលរួមរបស់ពុំផុតពីលោកទៀងពុកចន្ទធនីព្រមទាំងលោកទៀងអាដាមគ្រប់គ្រប់ទាំងអស់ជាពិសេសលោកអញ្ញាអ្នកអញ្ញាសម្តេចព្រមដែលបានយាងនឹងជើងចូលមកក្នុងព្រះរាជពិធីក្នុងថ្ងៃនេះមិនមានវត្តអ្វីវិញឆ្ងាយទេគ្រាន់តែចង់បញ្ជាក់ថាពុទ្ធសាសនាដាក់ទួងជាចំណែកមួយក្នុងការអបស្ទោក្នុងវិស័យរបស់អាណាចក្រដើម្បីជួយគ្នាជាចលករជំរុញលើវិស័យមនុស្សធម៌ជាពិសេសក្នុងវិស័យកកបាទក្រហមកម្ពុជាដែលមានព្រះរាជវត្តមានដែលជាអធិបតីយុធប្រភពគង់សម្ដែងព្រះមហាក្សត្រយានីដែលព្រះអង្គគង់ប្រថាប់ជាព្រះប្រធានកិត្តិយសនឹងមានវត្តមានរបស់សម្តេចគតិប្រណិតបណ្ឌនីហ៊ុនសែនសម្តេចប្រធានកកបាទក្រហមកម្ពុជានិងលោកទៀវពេជ្រចន្ទនីហ៊ុនម៉ាណែតដែលជាអនុប្រធានចិនត្រៃកកបាទក្រហមកម្ពុជាក្នុងនេះសាខាកកបាទក្រហមកម្ពុជាខេត្តកំពង់ឆ្នាំងបានប្រារព្ធនៅព្រះរាជពិធីបុណ្យចម្រើនព្រះជន្មនេះនិងបានជ្រើសរើសដល់កិត្តិយសរបស់ពុំខ្ពស់មកប្រារព្ធនៅព្រះរាជពិធីនៅក្នុងវត្តចន្ទបញ្ញោតនារាមខាវត្តសុទ្ធក្នុងវេលាឱកាសនេះទីចុងបញ្ចប់ខ្ញុំមកណាមកភៀតសូមលើកនៅកងការមហាកសលនិងបួងសួងចំពោះគុណបុណ្យនៃព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកជាពិសេសទេវតាដែលថែរក្សាព្រះមហាស្រេចឆាក្នុងប្រំកម្ពុជាធិបតីទាំងមូលសូមទេវតាទាំងអស់យាងទៅបីបាច់ថែរក្សាការពារចំពោះសម្តេចព្រះមហាក្សត្រិយានីនរោត្តមមុនិនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលដែលព្រះអង្គមានព្រះជន្មអាយុ88យាងចូល89ព្រះវស្សានិងសូមជូនពរដល់ទេវតាទាំងអស់រក្សាការពារនៅប្រមុខថ្នាក់ដឹកនាំសាខា
ាតិក៏ដូចជាសាខាថ្នាក់ខេត្តកំពង់ឆ្នាំងទាំងមូលឯកឧត្តមលោកទាវនៅអង្គការលោកអង្គការសម្ដេចក្រុមទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានក្នុងវេលាកាលនេះសូមបានប្រកបជួបប្រទេសតែនឹងពុទ្ធពរទាំងឡាយក្នុងប្រការគឺអាយុវណ្ណៈសុខៈបលៈកំបីគ្លៀងគ្លៀតខ្លាចទៅជាបការៈដ៏សេឡាយគុណាគុណម្ចាស់អស់លោកទាំងអស់ប្រាថ្នានៅពលណានោះសម្បត្តិណានោះសូមឲ្យបានសម្រេចតាំងពេលពេលនេះតទៅដូចបំណងប្រាថ្នាទាំងអស់សូមអរគុណទាំងអស់គុណសាធុសាធុសាធុខ្ញុំព្រះករុណាសូមអរគុណចំពោះព្រះធម៌អ្នកវណ្ណៈវិស័យច័ន្ទមនីព្រះរាជាគណៈធនៈកិត្តិយសនិងជាព្រះសង្ឃាធិបតីវត្តច័ន្ទបច្ចុប្បន្នារាមហើយវត្តប្រសពតបានថ្លែងនៅព្រះធរណីការដែលផ្ដាំយ៉ាងមានអត្ថន័យជូនទៅកាន់អង្គពិធីសូមអរព្រះគុណជាបន្តទៅទៀតនេះខ្ញុំបាទមានកិត្តិយសសូមគោរពអញ្ជើញគណៈអធិបតីឡើងថ្វាយការចំពោះព្រះឆាយាល័ក្ខព្រះមហាក្សត្រីព្រះវរវិមិតាជាខ្មែរសូមគោរពអញ្ជើញតំណាងថ្នាក់ជាតិសូមគោរពអញ្ជើញលោកជំទាវភូមិច័ន្ទទីនីលោកជំទាវហ៊ុនសីណាលោកជំទាវបណ្ឌិតបុយពិសីលោកជំទាវឡោកខេងលោកជំទាវម៉ែននារីវុធីហោទិទ្ធីបាទសូមគោរពអញ្ជើញតំណាងបាទតំណាងថ្នាក់ជាតិបាទសូមគោរពអរគុណសូមគោរពអញ្ជើញសម្រួលអិរិយាបថខ្ញុំបាទសូមគោរពអញ្ជើញគណៈអធិបតីតំណាងខេត្តបាទសូមគោរពអញ្ជើញលោកជំទាវកែច័ន្ទមនីអាយុដំស៊ីរុនអាយុដំសុនសវណ្ណរិទ្ធលោកជំទាវផាសផានីនិងអាយុដំឡុងចំឡាញ់បាទសូមគោរពអញ្ជើញThank you.
សូមគោរពអរគុណសូមគោរពអញ្ជើញសម្រួលអរិយបទនិងមេត្តាត្រៀមខ្លួនដើម្បីរៀបចំថ្វាយព្រះពរពេលនេះក៏សូមគ្រប់អញ្ជើញលោកជំទាវបូនសុភីឡើងថ្វាយផ្កាភួងមេលាសូមគ្រប់អញ្ជើញបាទសូមអញ្ជើញអនុប្រធានកិត្តិយសទាំងអស់បានសូមអញ្ជើញឡើងទៅជាមួយគ្នាបាទក្រុមការងារសូមគោរពអញ្ជើញអរដំមនុស្សធានចន្ទ្រៃសមាជិកសមាជិកាកម្មការក្រុមបាទសូមអរគុណបាទកម្មវិធីជាបន្តគឺជាកម្មវិធីថ្វាយព្រះពរខ្ញុំបាទក៏សូមគោរពអញ្ជើញគណៈអធិបតីនៅអង្គពិធីទាំងមូលមេត្តាត្រៀមខ្លួនដើម្បីថ្វាយព្រះពរសូមគណៈអធិបតីនឹងអង្គពិធីទាំងមូលត្រៀមខ្លួនដើម្បីថ្វាយព្រះពរទៅតាមចង្វាក់គងនៅសូមព្រះសូមថ្វាយព្រះពរសម្តេចព្រះវររាជមាតាជាតិខ្មែរសូមព្រះអង្គ
មានព្រះជន្មយឺនយូរសូមអរគុណសូមមេត្តាស្រូលអរិយបុត្រជាកិច្ចបន្តខ្ញុំបាទមានកិត្តិយសសូមគោរពអញ្ជើញអាចឧត្តមសុនសវណ្ណរិទ្ធប្រធានគណៈកម្មាធិការសាខាកត្របាល់កោះហោខេត្តកំពង់ឆ្នាំងអានសាថ្វាយព្រះពរដោយតទៅសូមគោរពអញ្ជើញថ្ងៃទី18ខែមិថុនាឆ្នាំ2004
ទូព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមព្រះរាជាអនុញ្ញាតធ្វើអភិសវតនកិច្ចថ្វាយព្រះពរមហាមហាប្រសើរនិងសូមលើកហាត់តាំងពីបួងសួងគុណបុណ្យរតនត្រ័យគុណបុណ្យកែវទាំង3ទេវតាសានថ្មីព្រះនាងមហាតរាទេវីទេវតារក្សាមហាស្វេតឆ័ត្រនិងវត្ថុស័ក្តិសិទ្ធិនានាក្នុងលោកព្រមទាំងវិញ្ញាណខន្ធអតីតព្រះមហាសត្វព្រះមហាសត្វយានីខ្មែរគ្រប់ព្រះអង្គជាពិសេសព្រះវិញ្ញាណខន្ធព្រះករុណាព្រះបរមរតនកោដ្ឋសូមព្រះមេត្តាប្រោះព្រះរាជទានអពព្រះពរជ័យបបមហាប្រសើរថ្វាយសម្តេចមហាសត្រីព្រះវររាជមេតាចិត្តខ្មែរជាទីគោរពសក្ការៈរបស់គង្គបំផុតនិងព្រះករុណាព្រះបាទសម្តេចព្រះបរមនាថរដំសីហមុនីព្រះមហាស័ក្តិនៃព្រះរាជាណាចក្រកម្ពុជាសូមមានព្រះរាជសុភមង្គលបរិបូរណ៍ព្រះកាយពលមាំមួនព្រះបញ្ញាញាណព្រឹកថ្លាព្រះជន្មយឺនយូរដើម្បីគោរពបង្ហាប់ជាមនុស្សនៃប្រជារាស្ត្រខ្មែរជាកូនចៅចៅទួតជាតារារៀងរហូតសូមសម្ដេចមហាសត្រីព្រះវររាជមេត្តាចិត្តខ្មែរទ្រង់ព្រះមេត្តាទទួលនៅអភិវឌ្ឍនកិច្ចដ៏គង់គូបំផុតនឹងទឹកចិត្តចក្តីភាពដ៏ស្មោះអស់ពីចិត្តពីទូព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសេចក្តីគូគំគួរសូមសម្ដេចមហាសត្រីព្រះវររាជមេត្តាចិត្តខ្មែរទ្រង់ព្រះមេត្តាប្រោះថ្ងៃច័ន្ទ11កើតខែចេឆ្នាំរោងកសកពុទ្ធសករាជ2568ក្រាបបង្គំទូលថ្វាយនៅខេត្តកំពង់ឆ្នាំងថ្ងៃទី17ខែមិថុនាឆ្នាំ2024គណៈកម្មការសាខាកម្មការក្រុមខេត្តកំពង់ឆ្នាំងប្រធានសុនសវណ្ណរិទ្ធសូមគោរពអរសូមគោរពអរគុណអញ្ញងសុនសវណ្ណរិទ្ធប្រធានគណៈកម្មការគណៈកម្មាធិការសាខាខេត្តកំពង់ឆ្នាំងចំពោះការឡើងអានសារបទពលសម្ដេចព្រះរាជាណាចក្រជាតិខ្មែរប្រកបដោយអត្ថន័យនិងខ្លឹមសារយ៉ាងជ្រាលជ្រៅសូមគោរពជូនពរអញ្ញងជួយប្រទានតែនឹងសេចក្តីសុខសុខភាពល្អនិងបុរពលទាំងឡាយព្រមប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ8ទៀតទៀតឡើយសូមអរគុណព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះសង្ឃាធិបតីវត្តចន្ទបត្តិចោតនារាមហើយវត្តបសុទ្ធជាទីគោរពសក្ការៈដ៏គង់គង់បំផុតសូមគោរពសម្ដេចត្រង់អ្នកអង្គម្ចាស់អ្នកអង្គម្ចាស់សត្រីអាចឧត្តមអ្នកអង្គញាលោកអង្គញាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាដែលជាសមាជិកសមាជិកាកាកបាទក្រហមកម្ពុជានិងជាសមាជិកសមាជិកាសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ឆ្នាំងទី2គោរពដកពូពោះនៅក្នុងព្រះរាជវរការព្រះរាជពិធីបុណ្យចម្រើនព្រះជន្មសម្ដេចព្រះមហាសត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរនិងជាព្រះប្រធានកិត្តិយសកាកបាទក្រហមគម្រប88យាងចូល89ព្រះវស្សាទូលព្រះបង្គំសូមថ្វាយនៅរបាំថ្វាយព្រះពរដើម្បីថ្វាយព្រះពរជ័យសិរីបវរវិបុលសុខមហាប្រសើរថ្វាយដល់សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសូមព្រះអង្គមានព្រះជន្មាយុយឺនយូរប្រកបដោយព្រះបរមសុខគ្រប់ប្រការដូចនេះ
សូមយាងនឹងអញ្ជើញសម្ដេចត្រង់អ្នកអង្គម្ចាស់អ្នកអង្គម្ចាស់ក្សត្រីឯកឧត្តមអ្នកអង្គញាលោកអង្គញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាទាំងអស់គោរពយាងតតនឹងទស្សនាដូចតទៅក៏សូមឲ្យក្រុមសិល្បៈអង្គុយនៅទីមុខជាមួយឯកឧត្តមលោកជំទាវគណៈថាប់ដីនៅពេលដែលថតរូបអនុស្សាវរីយ៍Thank you.
ដីបន្ទាប់មកសូមអញ្ជើញគណៈកិត្តិយសសាខាខេត្តកំពង់ឆ្នាំងថតរូបជាមួយឯកឧត្តមគណៈធិបតីសូមអញ្ជើញមកពេលនេះមានមុខនេះបាត់ស្រាមនេះមកពេលនេះសូមប្រមជើញគណៈកម្មការកម្មការផងប្រតិធានថតរូបជាមួយឯកឧត្តមI'm looking at you, and I'm not afraid.